ប uh, uh, ាទសូមជំរាបសួរដល់បងបងបងទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC បាទលើកផលិតកម្មមួយទៀតតាក់ទងទៅនឹងសុខភាពបាទជាពិសេសនេះគឺផលិតកម្មដែលសំខាន់មួយនេះអឺពាក់ព័ន្ធទៅនឹងជំងឺមួយខូចប្រព័ន្ធរំលាយអាហារដែលនាំឲ្យអាស៊ីតអាស៊ីតច្រាលមកពង្កអូសម្បោរទេ បាទជំងឺជំងឺនឹងសបោបាទនិយាយទៅគឺអឺភាកចរើនដែលយើងសង្កេតឃើញហ្នឹងគឺថាមានអ្នកកើតនឹងអោញតែហើយព្យាបាលហ្នឹងគឺថាមិនជាទេនៅតែអញ្ចឹងខនមធុមធោមធុមធោហ្នឹងអញ្ចឹងហើយបានគ្រូបាទលើកប្រធានបទនេះយកមកជម្រាបជូនបងបងប្អូនៗដើម្បីស្វែងយល់ហើយជាពិសេសដោះស្រាយតើត្រូវធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យជំងឺនឹងជាឡើងវិញបើមិនដោះស្រាយមិនត្រឹមត្រូវទេមិនជាទេឲ្យជំងឺហ្នឹងតយល់យល់ទីមួយគឺត្រូវមានចំណេះដឹង បន្តពីមានចំណេះដឹងហើយមិនយើងចាប់តាមដោះស្រ័យហើយដោះស្រ័យទៅធ្វើយ៉ាងម៉េចខ្លះអានខ្ញុំបានដឹងជំរាបជូននៅក្នុងប្រតិបត្តិមួយនឹងឯងបាទបាទអញ្ចឹងមុននឹងចូលប្រតិបត្តិក៏ជំរាបជូនដែរថាកម្មវិធីពន្លឺសុខភាពបាទយើងផ្ដល់ជាចំណេះដឹងដល់បងបងប្អូនៗនៃឧបត្ថម្ភដោយក្រុមហ៊ុន ABC ណា បាទហើយអឺបងៗបងប្អូនដែលអាចនឹងអញ្ជើញទៅទួលយកចំណេះដឹងអឺតាមរយៈមានភេកតាមរយៈ YouTube នៅមានទាំងអស់ណាអញ្ចឹងគឺអឺភេកនោះគឺមាន EBC ពលលឺសុខភាពភេកបាទ EBC ពលលឺសុខភាពណា EBC ជាភាសាអង់គ្លេសឯណាជាភាសាអង់គ្លេសអញ្ចឹងហើយបន្ទាប់មកអឺពលលឺសុខភាពភាសាខ្មែរអញ្ចឹងវាយ EBC -ឃ្លៀនតិចទៅអសខ្មែរវិញពលលឺសុខភាព ចំណងផេកមួយទៀតនោះគឺប៉ាងលីហឺបាទឈ្មោះខ្ញុំបានផ្ដាល់ប៉ាងលីហឺបាទបាទ P A N G ជាភាសាឡាតាំងណាហើយដក clear ទៅ L W E H O U V ណា L W E H O U V ប៉ាងលីហឺហើយចំណង Facebook នោះក៏ប៉ាងលីហឺដែរបាទ Facebook ប៉ាងលីហឺដូចគ្នាណាអញ្ចឹងអាចទํานេកទំនងតាម Facebook ក៏បានតាមផេកក៏បាន ហើយចំណែក YouTube បាទ YouTube ហ្នឹងគឺ channel មានតមួយនេះគឺ EBC ពលលិសុខភាពហ្នឹងឯងនៅ EBC ពលលិសុខភាពអញ្ចឹងបើសិនដល់បងបងប្អូនបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់តកតងសុខភាពអាចអញ្ជើញចូលមើលក្នុង YouTube ទៅគឺវាយពាក្យថា EBC ពលលិសុខភាពបាទ EBC ពលលិសុខភាពបាទហើយអឺក្រុមហ៊ុន BC យកមានប្រព័ន្ធទូរទស្សន៍ ដែលដាក់ជូន3ប្រព័ន្ធលេខដូចគ្នាកុំអោយពិបាកក្នុងការតំណាក់តំណងអញ្ចឹងមាន012ឬ015 012ក៏បាន015ក៏បានកេតុយនេះ98 11 25 98 11 25មកខ្សែទៀត088លេខ8មួយទៀតកេតុយ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC ណា

ឬក៏ stomach acid reflux ក៏បានណាបាទជំងឺប្រភេទនេះបាទសូមបញ្ជាក់ជូនបងបងប្អូនបានជ្រាបណាជាប្រភេទជំងឺមួយដែលយើងតែងតែកើតមានជាពិសេសណាស់ដែលកើតជំងឺក្រពះបាទអ្នកក្រពះនឹងគឺតែងតែកើតមានហើយគេចបំផុតទេអាហ្នឹងបាទហើយវាអាចបញ្ហាអាហ្នឹងវាអាចបញ្ហាចောက်បាទចឹងហើយបានថ្ងៃនេះលើកប្រធានបត់តិចទៅព្រោះកន្លងមកវាមាន អឺណែអតិតិជនច្រើនដែលជំងឺក្រពះពោះវិលហើយជាពិសេសក្រពះក្នុងតែម្ដងដែលនាំឲ្យកើតមានអាជាជំងឺគេហៅថា gastro esophageal reflux ហ្នឹងឬក៏ stomach acid reflux ហ្នឹងបាទនឹងចឹងឲ្យបងបងប្អូនបានជ្រាបណាចឹងជំងឺហ្នឹងយ៉ាងម៉េចប្រភេទរបៀបម៉េចអានេះខ្ញុំបាទធ្វើការបង្ហាញប៉ះយើងអាចមើលក្នុងរូបហ្នឹងបាទជំងឺអាស៊ីតឡើងក្នុងក្រពះនេះគឺជាប្រភេទជំងឺខូចប្រព័ន្ធរំលាយអាហារ បាទជំងឺជំងឺប្រព័ន្ធរំលាយអាហារសត់សារបាទជំងឺកពះហ្នឹងដែរមកប៉ណ្ណោះវាវាប្រភេទច្រើនបាទអានេះកពះហ្នឹងវាវាខូចទ្រងទ្រាយណាអញ្ចឹងជាជំងឺខូចប្រព័ន្ធរំលាយអាហារដែលកើតឡើងនៅពេលដែលអាស៊ីតកពះច្រាលមកលើជួលកពះចូលក្នុងកពះយល់ទេជំងឺនេះអាចធ្វើឲ្យអាចកើតឡើងចំពោះមនុស្សគ្រប់វ័យតាំងពីកូនក្មេងរហូតដល់វ័យចាស់បាទមនុស្សកើតជំងឺហឺតប្រឈមនឹងការកើតជំងឺនេះខ្លាំងបាទ ប uh, ាទកើតហឺតកដ ாய் មិនហឺតកដ ாய் បាទយើងនិយាយដល់ខ្លីហ្មងថាមនុស្សអាចប្រឈមជាពិសេសអ្នកដែលមានជំងឺកពះអ្នកដែលមានជំងឺកពះអញ្ចឹងគឺប្រភេទជំងឺហ្នឹងគឺអាស៊ីតវាឡើងធម្មតានៅពេលដែលយើងហូបហូបអាហារទៅណាពេលហូបអាហារទៅអាស៊ីតវាចាប់ដើមបច្ចេងទៅរំលាយចេញទៅរំលាយប៉ុន្តែនៅពីកពះនៅពីលើកកពះហ្នឹងនៅពីលើកពះហ្នឹងវាមានកពះកពះហ្នឹងវាមានសន្ទះបាត់បើ ឥឡូវមើលរូបហ្នឹងមើលរូបហ្នឹងអឺអាស៊ីតហ្នឹងវាទៅតែរំលាយអាហារទេនៅអង្គរនៅក្នុងក្រពះហ្នឹងណាបន្ទាប់ពីយើងទទួលទានទៅគឺអាស៊ីតវាបញ្ចេញមកដើម្បីទៅរំលាយណាប៉ុន្តែដោយសារតែត្រុងត្រីក្រពះហ្នឹងវាវាខូចចង់និយាយថាយើងមានជំងឺក្រពះច្រើនប្រភេទក្រពះរាមរ៉ៃអីយ៉ាងហ្នឹងណាក្រពះយាក្រពះរាជអីយ៉ាងទៅហើយដោយយ៉ាងទៅអាចចលនាបាត់បើកនៃកក្រពះនេះ រៀនលេងធួរកាឃើញណែលេងធួរកាអញ្ចឹងអាស៊ីតហ្នឹងគឺមានន័យថាវាជ្រាបចូលឡើងមកហ្នឹងណែវាមកលវិងជូចត់ហែឃើញណែវាមកមកណែជាពិសេសចុកអាកដាលទ្រូងហ្នឹងគឺសម្បោះបាទចុកកដាលទ្រូងហ្នឹងអាហ្នឹងដោយសារអីដោយសារវាចូលដល់រលាកហែបាទចូលរលាកណាចុកកដាលទ្រូងហ្នឹង បាទចង់បញ្ជាក់ឲ្យបងបងប្អូនបានជ្រាបអញ្ចឹងណាវាចូលដល់កម្រិតអាលាកបាទកម្រិតអាលាកឃើញទេបាទវាហៀរចេញមកអញ្ចឹងហៀរមកលើមកកំពុងកមកណាបាទអញ្ចឹងហើយបានថានេះគឺជាប្រភេទជំងឺមួយយ៉ាងដែលជាផ្នែកមួយនៃជំងឺប្រព័ន្ធរំលាយអាហារណាដែលយើងហៅថាជំងឺអាស៊ីតកាពះ ឡើងច្រាលចូលមកបំពង់កឬក៏យើងនិយាយប្រសាងាយកាត់ងាយយល់ថាជំងឺអាស៊ីតក្រពះឡើងបាទអាស៊ីតក្រពះហ្នឹងវាមានអូតូម៉ាទិចដែរអាហ្នឹងគឺគ្រប់មនុស្សម្ដងអោះបាទអត់មានអាស៊ីតក្រពះវាទៅរំលាយអាហារកើតណាអាហារមិនទៅទាំងដុំទាំងមូលអាថ្មវិញយើងទៅពៀកើតទៅពេញថ្មវិញយើងទៅពៀអោះទៅពៀម៉ត់អត់ទេបាទកាលឡៃតែខ្លាំងជាងគេហ្នឹងគឺអាស៊ីតអ្នករំលាយណាអាស៊ីតដែរឲ្យបន្ទាប់ពីហ្នឹងរົດចូលក្នុងពូវៀនតូចពូវៀនតូចធ្វើការរំលាយមួយយ៉ាងទៀតដោយទឹកប ពពុះអងជីមពីលំប៉ែងហ្នឹងបាញ់តគ្នាអញ្ចឹងណាតែប៉ុន្តែជំងឺប្រភេទហ្នឹងដោយសារវាបាត់បងដូចចលនាបាត់បើករបស់របស់គេហៅថាពពុះកកាកាផេះហ្នឹងវាធ្វើឲ្យអាស៊ីតហ្នឹងវាហៀមកណាហៀមកហ្នឹងគឺអ្នកកើតជំងឺកាផេះហ្នឹងតែងតែកើតមានប្រភេទហ្នឹងណាកើតមានប្រភេទហ្នឹងធម្មតាវាបាត់អញ្ចឹងណាដល់ពេលវាហើបហើបធំអញ្ចឹងវាបាត់ទៅវិញអត់ចិត្តអញ្ចឹងហៀមកជាពិសេសគឺនៅពេលដែលយើងដេកយប់ឡើង បាទពេលយើងដេកយុបឡើងណាជាពិសេសម៉ោង1ម៉ោង2ម៉ោង3 4ហ្នឹងគឺកាលណាជំងឺហ្នឹងវាកើតឡើងយូរវាប្រឈមខ្លាំងបងបើប្រឈមមកលាកហ្នឹងថ្ងៃកើតលាកពួកកាពះហ្នឹងវាត្រូវវាត្រូវអឺកັນអាស៊ីតហ្នឹងវាកັນហ្នឹងដល់អញ្ចឹងទៅវាហៀមកលើអាភ្នាសខាងលើហ្នឹងវាស្ដើងបើពួកកាពះវាអឺចង់យេថាកាពះវាមានច្រើនជន់ជាពិសេសអាភ្នាស របស់ກະเปះហ្នឹងគឺទុបតុលជាមួយនឹងអាស៊ីតនឹងបានដល់ពេលវាហូរមកលើអាកາງលើហ្នឹងក៏មានភ្នាក់ក្រាស់ដោយກະเปះឯណាអត់ទេបាទអាកາງលើហ្នឹងស្ដើងណាដល់អញ្ចឹងទៅវាអាចប្រឈមនឹងការរលាកគេហ្នឹងប្រឈមការរលាកបាទអញ្ចឹងគឺប្រភេទជំងឺនេះឯងណាអញ្ចឹងបងបងប្អូនទាំងបានជ្រាបដែលកន្លងមកមាននិតិជនយើងត្អូញថាអីរឿងបញ្ហាសុខភាពក្រពះហ្នឹងជាពិសេសល្វីងជូរចត់រលាកទ្រូងណាហាត់បឺនណាណា អាលាកតដងហ្នឹងមកពីអីមកពីប្រភេទជំងឺនឹងឯងណាជំងឺអាស៊ីតក្នុងក្រពះឡើងខ្លាំងឬក៏ជំងឺអាស៊ីតក្រពះឡើងខ្លាំងណាដែលហៅថា gastroesophageal reflux ឬក៏ stomach acid reflux ហ្នឹងបាទហើយកើតឡើងក្នុងក្រុមមនុស្សទាំងអស់ឲ្យទៅមានជំងឺក្រពះប្រឈមណាកើតឡើងប្រឈមណាអញ្ចឹងហីបានបណ្ដាតកម្មកតាមការសិក្សាស្រាវជ្រាវអ្នកដែលកើតហឺតប្រឈមខ្លាំងជាងគេពួកហឺតហ្នឹងវាប៉ះ កាលណាយើងហឺតវាហត់អុកស៊ីហ្សែនចូលវាមិនស្រួលដល់ចូលវាមិនស្រួលប៉ះពលដល់ក្រពះនេះឃើញទេយើងទុបតអាក្រពះវាច្រាលឡើងលើក្រពះច្រាលឃើញទេបាទអញ្ចឹងអ្នកអ្នកកើតជំងឺហឺតហ្នឹងវាប្រឈមខ្លាំងជាងមនុស្សធម្មតាបើនិយាយទៅណាប៉ុន្តែជំងឺនេះមិនសម្ដៅទៅលើថាតើតែអ្នកកើតហឺតហ្នឹងកើតទេអ្នកណាក៏អាចកើតដែរបាទអញ្ចឹងយល់ហើយណាជំងឺប្រភេទអាស៊ីតក្រពះឡើងនេះយល់ហើយតរនតហ្នឹងបាទឲ្យតែកើតជំងឺ កាពះអានឹងគឺប្រឈមប្រឈមកើតជំងឺហ្នឹងឯងយូរតើណាបាទមូលហេតុអាស៊ីតកាពះឡើងបាទឥឡូវមូលហេតុអីបានវាឡើងឡើងច្រាលមកលើអញ្ចឹងណាមូលហេតុបង្កឡើងដោយសារជំងឺកាពះរំរាយយូរពេកបាទយើងមានជំងឺកាពះយូរពេកបាទយូរជ្រុលពេកណាកម្រិតអាស៊ីតប្រែព្រួលឡើងមិនប្រុសក្តីអាស៊ីតហ្នឹងក៏វាច្រើនជ្រុលសាធ្យាបាត់បើកដល់កាពះបាត់បងមុខងាចំហធំជាងមុន បាទអាកឡែងកກະក្កកກະភះនោះវាត្រូវបတ်ដូចខ្ញុំនិយាយអញ្ចឹងអាហាលេបទៅចូលភ្លុកវាបတ်ចូលភ្លុកវាបတ်ចូលភ្លុកវាបတ်ធម្មតាអានឹងដូចដូចដូចអានឹងយើងហៅស្អីអានឹងអឺដូចដូចតែចូលទៅចូលប៉ះម៉ៅអត់បានគេមានអាអាឃ្លីបវាណាដូចដូចអាក្លបពេឡានក្នុងក្នុងម៉ាស៊ីនឡានអញ្ចឹងណា បាទក្លាប់ពេហ្នឹងវាក្តៅអនុបាកណាគេនេះយើងអាហារចូលទៅប៉ិនអាហារមិនអាចចេញមកវិញបានណាលើកលែងតមានបញ្ហាក្អួតអីរឿងពុលរឿងអីក្អួតហ្នឹងវាអាចរុញច្រាលមកវិញខ្លាំងប៉ិនបើល្មមៗអាចមករួចឯអាហារនោះណាសំបីតយើងអឺដាំដួងចេះក៏មិនអាចមកបានដែរណាប្រពោះបាត់លើកលែងតយើងមានជំងឺក្អួតផ្សេងៗអាហ្នឹងវាវាតកតងធ្វើឲ្យកត្រាក់សាច់ដុំហ្នឹងវាបាត់បងងាអាហ្នឹងវាវាអាចមកវិញណា បាទយើងចង់និយាយធម្មតាណាបាទអញ្ចឹងគឺចង់ពន្យល់អញ្ចឹងចង់និយាយថាដោយសារមានជំងឺកាពះនឹងរំរាយយូរពេកណាកំច្រិតអាស៊ីតប្រៃប្រួលមិនប្រកក្តីសន្ទះបាត់បើកនៅកក្រពះនឹងបាត់បង់មុខងារជុំធុំចំហជាងមុនណាហើយមិនបတ်ទៅវិញបានល្អបើតបពីលេបហាក់រួចរួមជាមួយកតាច្រើនផ្សេងទៀតដូចជាការទទួលទាននឹងច្រើនហូសកំច្រិតឬការប្រើប្រាស់អសត្វសម័យច្រើនពេកបាទ ជំងឺអានឹងវាយញាយចំទៅវិជាផ្នែកមួយនៃជំងឺកាពះនិយាយដល់ໄຂណាហើយដល់អញ្ចឹងទៅកាពះនឹងវារីចណាជាពិសេសអ្នកទទួលទានច្រើនបាទទទួលទានច្រើនចឹងកាពះនឹងវារីចវារីចអ្នកទទួលទានច្រើនអ្នកទទួលទានខុសពេលខុសវេលាគេណាអឺដល់ឡើយកាពះនឹងវារីចយឺតទៅអាអាអានឹងទទួលទានវាច្រើនពេកអញ្ចឹងអាស៊ីតនឹងក៏បញ្ចេញដើម្បីទៅរំលាយ នៅតែអញ្ចឹងអាអារិទ្ធហើបនេះឯងអាកាដែលរិទ្ធយឺតនេះឯងវាធួឲ្យប៉ះពាល់ទៅដល់កកກະเปះនៅផ្នែកខាងលើណោះបាទវាប៉ះពាល់ទៅដល់កកກະเปះផ្នែកខាងលើដល់អញ្ចឹងតើអាកកກະเปះផ្នែកខាងលើហ្នឹងគឺថាលេងបាត់ចិត្តដែរលេងបាត់ចិត្តដែរវាហើបជាងមុនដែរហើយយើងក៏មិនបានដោះស្រាយយើងជែកតែនៅរອບខែរອບឆ្នាំនៅយូរទៅយូរទៅអាចលនានៃការបាត់ហ្នឹងគឺអត់ដូចដើមទេណា អត់ដូចដែរវាអាចនឹងចំហធំជាងមុនអញ្ចឹងអាស៊ីតហ្នឹងអាចជ្រាបចូលទៅកាន់កនឹងបានឃើញណាអាចជ្រាបចូលទៅកាន់កនឹងបានឃើញណាអាហ្នឹងអញ្ចឹងអញ្ចឹងហីបានថាមូលហេតុបើសំខាន់គឺមកពីអីមកពីមានជំងឺកាពះនឹងរំរាយណាហើយតកតងទៅនឹងការទទួលទាននឹងច្រើនពេកផងក៏ដូចជាការប្រោចប្រោចសតសម័យនឹងច្រើនពេកនៅក៏អត់បានដែរអាហ្នឹងក៏ផលប៉ះពាល់ដែរមានការរលាកកាពះឲ្យជាដើមលាក់អញ្ចឹងសរុបរួម ណាកាដេដេដេដកើតមានជំងឺប្រភេទអាស៊ីតកាពះឡើងខ្លាំងដែលយើងហៅថាអញ្ចឹងអឺតាមពិតវាឡើងធម្មតាក៏ដោយឡើងខ្លាំងក៏ដោយវាច្រាលវាច្រាលឡើងលើអានឹងវានិយាយចំថាច្រាលឡើងលើណាជំងឺអាស៊ីតកាពះច្រាលឡើងមកកពះអានឹងបើនិយាយចំតែហ្មងណាពាក្យថារីហ្វ្លាក់ហ្នឹងបានន័យថាវាជះឡើងលើបាទអញ្ចឹងហើយមកពីនិយាយដើគិតថាមកពីមានជំងឺកាពះហ្នឹងទៅបងបាទយូពេទ្យណាមានយូពេទ្យកាពះរ៉ាំរ៉ៃយូពេទ្យ ណ៎បានអញ្ចឹងទៅវាហឺហោមកណ៎ហើយក្ដៅអាហ្នឹងបញ្ឈុំបញ្ឈុំលៀកអាហ្នឹងមិនបានទេអាហ្នឹងគ្រោះថ្នាក់ណាស់បាទហ្នឹងអញ្ចឹងមូលហេតុណាស់បងបងប្អូនស្ដាប់ឲ្យទៀងណាថាមូលហេតុបង្កហ្នឹងដោយសារមានជំងឺកាពះរ៉ាំរ៉ៃយូរពេកកម្រិតអាស៊ីតប្រែព្រួលមិនប្រาะក្តីប្រែព្រួលមិនប្រาะក្តីបាននេះមានចំនួនច្រើនជ្រុលអីអញ្ចឹងជូនកាលឲ្យពេកខ្លះដែលកម្រិតអាស៊ីតប្រែព្រួលពេកខ្លៅវាអត់មានត្រូវអាហារក៏វាបញ្ឆេញណា បាទក៏វាបញ្ចេញមកដែរអត់មានពេលអាហារដែលត្រូវតុល្យទៀនហ្នឹងហើយហ្នឹងអាចប្រឈមនឹងបញ្ហាបាទហ្នឹងអញ្ចឹងកាពះហ្នឹងបាត់បងមុខងាណាអាកោកាពះហ្នឹងហើយជាពិសេសអ្នកទទួលទានអាហារខុសពេលនិងទទួលទានឆ្អែតជ្រុលហ្នឹងអានេះជាបញ្ហាហើយក្រោយខូចណាអញ្ចឹងយើងមើលរូបរូបរូបភាពបន្តិចឃើញណាយើងមើលផ្នែកខាងខាងឆ្វេងនេះឃើញណា អ là... là... ាកលៃហ្នឹងក៏កោក្កែះណាគេហៅគេហៅអឺ spinster ណា spinster ហ្នឹងកោក្កែះហ្នឹងគេទេវារីចវាចំហធំជំនុនវាចំហដល់ពេលខាងនោះអត់ទេកោក្កែះបាត់ចិត្តណាអាហ្នឹងមកពីតកតងវារឿងរឿងក្កែះនេះខាងក្រោមហ្នឹងព្រោះកោក្កែះវានៅខាងលើណាហើយក្កែះវានៅខាងក្រោមហ្នឹងអញ្ចឹងកាលណាក្កែះហ្នឹងវាចាប់ដើមរីចវាខូចត្រង់ទេវាប៉ះបល់ទៅដល់អាខប្រៃខាងលើណោះណាប៉ះបល់ដល់ផ្នែកខាងលើអញ្ចឹងពេលដែលយើងដេញអីចឹងទៅយុប ណ៎អាស៊ីតនឹងវាបញ្ចេញមកវាអាចហៀរចេញតាមនឹងមកបាទហៀរតាមកនឹងនៅកដៅពងកនៅបលវិញកណ៎គេថាហ្នឹងគឺអញ្ចឹងអឺអ្នកទទួលទានអាហារយប់ឡើងអញ្ចឹងបាទថាការទទួលទានអាហារគេមកឲ្យទទួលទានយប់ដោយសារកតាហ្នឹងណាវាមានកតាច្រើនណាបាទរោគសញ្ញានៃជំងឺអាស៊ីតក្រពះឡើងខ្លាំងណាយើងហៅថាអាស៊ីតក្រពះឡើងអញ្ចឹងក៏បានឡើងឡើងមកណាឡើងមកពងកឃើញណាឬក៏រោគសញ្ញានៃអាស៊ីតក្រពះច្រាលឡើងលើណា អញ right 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 ្ចឹងគឺទីមួយមានអារម្មណ៍ដូចជាមានដុំនៅក្នុងកលេបដូចជាមិនធ្លាក់បាទវាវាមានអារម្មណ៍ថាពួកហ្នឹងវាឡើងមកវានៅក្នុងលលអង្គហ្នឹងបាទណាឡើងមកអញ្ចឹងអាលេបលេបព្រោះវាអត់ធ្លាក់ទៅក្នុង nghe thế អាហ្នឹងអាហ្នឹងវាបញ្ហាហ្នឹងណាអាហ្នឹងសបុអាសបុអាអ្នកដែលមានសុសំណួរសួរកន្លងមកហ្នឹងថាលោកគ្រូខ្ញុំដូចជាលេបអត់ចុះសោះបាទនៅក្នុងអង្គហ្នឹងណាអាហ្នឹងជាសញ្ញារបស់វាឲ្យ វារំដោយជាអាហារក្អែងចេញពីក្រពះល្វីងជូនៅពេលព្រឹកព្រលឹមបាទអានឹងចឹងហើយបាទពេលយើងដេកទៅពេលពេលយើងដេកមកអញ្ចឹងអាហារហ្នឹងវាអាស៊ីតហ្នឹងវាចាប់ដើមជ្រាបចូលមកកហ្នឹងបើយើងអង្គុយអញ្ចឹងមិនសូវអីទេតែយើងដេកវាចាប់ដើមជ្រាបហ่ะឃើញទេពួកវាបាត់អត់ចិត្តណាជាពិសេសដូចខ្ញុំនិយាយអញ្ចឹងម៉ោង1ម៉ោង2អីណាព្រោះកតារំលាយអាហារមិនរយៈពេលខ្លីចឹងណាតាំងពីយើងកូបទទួលទានហ្នឹង កតាដែលអាហារនៅរំលាយហ្នឹងយ៉ាងតិចក៏4ម៉ោងដែរនៅក្នុងក្នុងក្នុងកុពះយើងត្មមតចូលទៅដល់ប្រវៀនតូចអស់ហ្នឹងរយៈពេលយូរទៀតណាអញ្ចឹងយ៉ាងតិចក៏ចូល8ម៉ោងអីដែរម៉មរំលាយហ្នឹងណាហើយ10ម៉ោងបានធ្លាក់ទៅដល់ប្រវៀនធំឃើញទេវាអញ្ចឹងហ៎អញ្ចឹងមិនមែនថាយើងហូប អាហ <coughs> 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 <trichalf> ាហើយប្រើអាហានឹងអស់ពីកាបែភ្លាមមែនទេត្រូវកាពេល2ដល់កាពេល3ដល់4ម៉ោងនៅក្នុងការរំលាយនៅកាបែហើយបានទៅរំលាយនៅក្នុងពវិលតូចទៀតណែចេះឃើញណារំលាយពវិលតូចនឹងយូរទៅទៀតអញ្ចឹងបានរហូតទៅដល់ណោះ9ដល់10ម៉ោងបានធ្លាក់ទៅដល់ពវិលធំអាណាដែលវាអត់រលាយនោះឃើញទេអញ្ចឹងហើយនិយាយពីនៅក្នុងកាបែនេះយើងទទួលទៀនម៉ោងប្រហែលហើយយើងទទួលទៀនម៉ោងម៉ោងម៉ោង អញ្ចឹងបើគេមកអោយយើងតុលាធានអាហារពេលយប់ពេកហ្នឹងណាយ៉ាងច្រើនដល់ថាតែម៉ោង4ម៉ោង5អីហ្នឹងម៉ោង5ម៉ោង6អីហ្នឹងប៉ុណ្ណឹងណាហើយយើងជួនកាលម៉ោង8 9យប់ហ្នឹងអញ្ចឹងនៅក្នុងម៉ោង1ម៉ោង2អាហារកំប៉ុងកិនឡើយទេណាអញ្ចឹងវាអាចជ្រាបមកគេទៅក្បួនសុខភាពគេមិនអោយទទួលទានអាហារយប់ពេកទេបាទអញ្ចឹងអានេះត្រឡប់មករឿងយើងវិញបាទអញ្ចឹងគឺមានអារម្មណ៍ដូចជាអាហារក្អែចេញពីក្រពះលវិញជូរចត់នៅពេលព្រឹកពលឹម ណែចកផ្សាដើមទ្រូងពេលយប់បើមានការរលាកពិបាកលេបអាឃើញណែអាចកផ្សាដើមទ្រូងកដាលដើមទ្រូងហ្នឹងណែកដាលដើមទ្រូងហ្នឹងកក្កែបចំតួហ្នឹងអាកដាលដើមទ្រូងហ្នឹងណែណែបាទយោថាហាត់ហាត់បឺនណែបើភាសាអង់គ្លេសហៅថាហាត់បឺនណែគឺថាលាកក្កែបហ្នឹងអីបាទអាហ្នឹងគឺពេលដែលវាល្វីងយូយូយូអាស៊ីតវាវាឡើងមកខ្ញុំដូចខ្ញុំជំរាបអញ្ចឹងថាអាហ្នឹងភ្នាក់កន្លែងហ្នឹងវាស្ដើង អាក្រពះនេះភ្នាសវាក្រាស់បាទពវាវាកลายកិនអញ្ចឹងក្រាស់ធម្មជាតិបង្កើតមកគឺថាភ្នាសរបស់ក្រពះហ្នឹងក្រាស់យោមែនតែនណ៎ដែលវាអាចត្រូវទ្រង់ជាមួយនឹងកម្លាំងអាស៊ីតរបស់ក្រពះបានក៏ប៉ុន្តែនៅពេលដែលវាហៀឡើងលើឡើងលើវាមិនក្រាស់ដោយនេះណាវាមិនក្រាស់ដោយក្រពះទេបាទឡើងលើវាស្ដើងដល់អញ្ចឹងវាបញ្ចោមការរលាកណ៎បញ្ចោមការរលាកណ៎ បាទអញ្ចឹងនឹងចង់បកយល់ជូនរោគសញ្ញាមិនស្រួលក្នុងក្រពះជាពិសេសបំពង់កបាទអត់ស្រួលទេអានឹងគឺរវិញច្រណាំមើណាចណាំមើតាពលឹមឡើងពលឹមឡើងនោះបាំងពីយប់មករវិញជូមាត់ជាប់នឹងអានឹងគឺបិឆោមហើយណាអានឹងគឺតេតតងតឹងអ្នកជំងឺនឹងបដើបដើហើយហើយជំងឺកាល់លេបនឹងអត់ធ្លាក់រិះអាហារនឹងគឺដូចជានៅអង្គរនឹងអញ្ចឹងមានអារម្មណ៍ដូចជាអាហារក្អែចេញពីក្រពះរវិញជូចត់ព្រឹកពលឹម ណែចុកផ្សាដើមទ្រូងពេយប់បើមានរលាកពិបាកលេបអាមិនឆ្លាស់នៅក្នុងកាពះនៅជាពិសេសពំពងកហ្នឹងទេបាទអត់ឆ្លាស់ទេនៅនៅជាប់ហ្នឹងណែនៅនៅកហ្នឹងបាទអាហ្នឹងជាជំងឺគេហៅថា stomach acid reflux ឬក៏ gastro uh, esophageal reflux ណែ esophageal reflux ណែ បាទហ្នឹងរូបភាពគេណាបងបងប្អូនអាចនឹងយល់បានតាតុងជំងឺក្កែះអាស៊ីតក្កែះដែលឡើងខ្លាំងឬក៏វាច្រានឡើងហ្នឹងណាឃើញណាអញ្ចឹងហ่ะណាក្តៅក្ហាយហ្នឹងពីនឹងឡើងលើអាក្តៅក្ហាយជួអលិកណាមិនត្រូវធម្មតាណាអលិកអលិកបំពុងកក្កែះហ្នឹងណាបាទតើជំងឺអាស៊ីតក្កែះឡើងឡើងនេះណាអាចធ្ងន់ធ្ងរដែរទេ សូរ៉ាជំងឺហ្នឹងធ្ងន់នេះណាធ្ងន់នេះយីអាជំងឺសាច់ធ្ងន់ហើយញ៉េចាំឲ្យដល់ជំងឺជំងឺអីក៏ធ្ងន់ដែរឲ្យថាដោះស្រាយអត់ចេញសាច់រឿងធ្ងន់ណាហ្នឹងជំងឺអាស៊ីតក្រពះឡើងនេះអាចជាបញ្ហាធ្ងន់ធ្ងរបើមិនបានដោះស្រាយនោះទេរយៈពេលយូរនោះអាស៊ីតនឹងបំផ្លាញភ្នាសករបស់ក្រពះ បង្ករលាកនឹងឈឺចាប់នៅលើដើមទ្រូងចំពោះមនុស្សពេញវ័យបើបន្តរលាករយៈពេលយូរអាចបង្កទៅជាមហារិកពំពុងកកាពះទៀតផងបាទជំងឺនឹងធ្ងន់បើសិនឧទាហរណ៍ថាឥឡូវយើងអត់ដោះស្រាយទេអញ្ចឹងអាស៊ីតនឹងវាចេះតែឡើងឬដោះស្រាយដែរបើនៅដោះស្រាយអត់ចេញអញ្ចឹងនិយាយថាមិនមិនថាមិនដោះស្រាយចុះណាធម្មតាតែឈឺជាស្វាយរយមនុស្សយើងម្នាក់ៗដោះស្រាយដែរដោះស្រាយចេញអញ្ចឹងវាចេះតែបន្តហៀមកចឹងអាបន្តហៀចឹងណាយូយូតារលាក okay you a liak អញ្ចឹងអ្នកដែលគាត់កឡងមកក្តៅដើមទ្រូងហ្នឹងចប់ផ្សាងដើមទ្រូងហ្នឹងអាននឹង100%ជាងឺអលាកក៏ទៅហើយណាអលីអាហ្នឹងមកពីអីមកពី UP ដែលយើងមិនបានដោះស្រាយហ្នឹងឲ្យត្រឹមត្រូវឬក៏ចេះតែរកកន្លែងខុសបាទភាគច្រើនយើងយើងអត់យល់អញ្ចឹងយើងចេះតែរកកន្លែងខុសអាហ្នឹងវាជាទូទៅអញ្ចឹងហើយបើសិនអលាកនឹងយូដោះស្រាយអត់ចេញវានៅតារ៉ាំរៃបិឈមខ្លាំងអះ បិជ alcohol... children... water... ្ឈោមអីបិជ្ឈោមមហារិទ្ធកក្រពះបាទមហារិទ្ធកក្រពះអានឹងប្រយ័ត្នណាអញ្ចឹងហើយបងៗបងប្អូនជំងឺនេះគឺធ្ងន់ណាបើសិនទុកយូរហើយបើសិនឲ្យអាស៊ីតនឹងវាច្រាលឡើងទៅលើយូរគឺបិជ្ឈោមនឹងរលាកបន្ទាប់ពីរលាកមកវាបិជ្ឈោមទៅនឹងដបៅវាទៅជាកង់សែណាប្រយ័ត្នមែនតើនឹងអញ្ចឹងនឹងចម្លើយសួរថាតើជំងឺអាស៊ីតឡើងក្រពះអាស៊ីតក្រពះឡើងខ្លាំងនេះតើធ្ងន់ហួសដែរទេចម្លើយថាធ្ងន់ធ្ងន់ណាអត់បានឯងគំតុទេ

អានិចូលចូលអាគេហៅអឺមហារីហ្នឹងមហារីហៃបាទអលាកយូសាច់នឹងដោះដោះទៅមហារីបាត់ហើយណាអាលើពលៈធម្មតាអត់ដល់ទៅមហារីទេណាអញ្ចឹងហើយជំងឺនេះធ្ងន់ហ្នូណាបើសិនណាបងបងបងអឺមិនយល់ឲចេះតែបដោយអាហ្នឹងគួរថ្នាក់ណាហើយសួរថាចោះព្យាបាលរបៀបម៉េចកតាព្យាបាលអឺគឺយើងត្រូវពឹងទៅលើកតាពីរយ៉ាង កត្តា២យ៉ាងអានឹងយើងនិយាយ២យ៉ាងចោះណាពីព្រោះព្យាបាលទីមួយត្រូវប្រើអសតសម័យដើម្បីជួយបន្ថនអសតសម័យនេះប្រើដើម្បីជួយបន្ថនណាអានឹងបាទអឺប្រើអសតសម័យនឹងទីមួយគឺប្រើដូចជាពពុះអ៊ីសូមេប្រា zol បាទពពុះហ្នឹងអ៊ីសូមេប្រា zol ឬដូចអូមេប្រា zol ចឹងបាទនេះវាលើអូមេប្រា zol ក៏បានដែរបាទអឺថ្នាំថ្នាំសម្រាប់លេបដើម្បីបន្ថយ នៅកុំអោយវាកម្រិតខាងពេកអាស៊ីតហ្នឹងណាបាទយើងអាចប្រើពួកអេសូមេប្រា azole នេះទៅវាខ្លាំងជាងវាវាអាប់ដេតថ្មីវាលើអាអូមេប៉ណ្ណឹងប្រើមួយណាក៏បានមិនបើថាដាក់អនុបត្តដាក់នេះវិញបើអញ្ចឹងប្រើអាពួកអេសូមេប្រា azole នេះយកតែម្ដងក៏បានណាអាហ្នឹងគឺតកតទៅនឹងការប្រើអ酸ប៉ណ្ណឹងសួរថាចុះប្រើអ酸ហ្នឹងគ្រប់គ្រាន់ទេអត់គ្រប់ទេបាទអានេះគ្រាន់តែប្រើដើម្បីអី ដើម្បីតុបតុលបាទដើម្បីតុបតុលកុំអោយវាធួនធោះពេកតែបណ្ដឹងទេតែអ្វីដែលដែលចាំបាច់ខ្លាំងបំផុតនោះគឺថាណោត្រូវដោះស្រាយអ្វីអ្វីដែលដើរមិនប្រកដីនោះឲ្យល្អឡើងវិញមិនបានបើសិនយើងប្រើត្រឹមតែពពោះអសត់បណ្ណឹងអត់ក្រាន់ទេ ណ៎បានធ្វើមធុមកធោចហើយទីបផុតខ្លាំងដដែលហ្នឹងគេណាទីបផុតវានឹងកើតឡើងដដែលគេណាអញ្ចឹងកបួនព្យាបាលទីមួយត្រូវប្រើប្រាស់ពួកអូសតហ្នឹងគឺចោលមិនបានទេដាច់ខាតត្រូវដាក់ណាអូសតណាមួយដែលវាមានទូនីតិផ្នែកហ្នឹងយើងប្រើទៅអត់ខុសទេប៉ុន្តែគាត់ណាខ្ញុំបាទសូមធ្វើការណែនាំពំពោះអ៊ីសូមេប្រាហ្សុលនេះវាខ្លាំងណាបាទទី2អវ័យដែលត្រូវប្រើហ្នឹងគឺថាយើងត្រូវ ធ្វើការព្យាបាលណាដើម្បីដើម្បីសម្រួលធ្វើមិនឲ្យជាហ្នឹងហ្មងបាទអាហ្នឹងបាទអញ្ចឹងគឺគឺចំណុចមួយទៀតហ្នឹងគឺត្រូវតមហាបាទត្រូវតមហានិយាយពីតមហាសិនបាទមិនតនិយាយពីការព្យាបាលឲ្យជាគឺតមហាតមហាដើម្បីសម្រួលបញ្ហាកុំឲ្យវាធ្ងន់ពេកណាបាទត្រូវព្យាបាលរួមជាមួយកាពះធ្វើការអឺឲ្យត្រឹមត្រូវឡើងវិញណា បាទតមអាហារដើម្បីបន្ថយបញ្ហាបានន័យថាប្រពោះអាហារមួយចំនួនក៏យើងត្រូវតមដែរហ្នឹងបាទបើសិនយើងអត់តមទេអឺអត់បានទេតមយ៉ាងម៉េចតមហ្នឹងអាហារផ្អាប់អាហារវិជ្ជប់អាហារណាដែលជាប្រភេទអាហារដំរូវការអាស៊ីតបញ្ចេញខ្លាំងដើម្បីទល់រំលាយជាពិសេសសាច់ហ្នឹងតែម្ដងណាកំហូបច្រើនពេកបាទសាច់អាចឲ្យហូបច្រើនទេសាច់ណាហូបសាច់ច្រើនបានទេវា អាក្រពះយើងកាលទៅហូបសាច់ច្រើនវាវាប្រឹងបញ្ចេញអាស៊ីតដើម្បីទៅបំបំបាយសាច់នឹងទឹកកិនសាច់នឹងតែអញ្ចឹងទៅវាធ្វើអាស៊ីតនឹងកាន់តែខ្លាំងឃើញទេអញ្ចឹងកាត់បន្ថយកាត់បន្ថយសាច់ណាអានឹងចាំបច្ចេកជូនអញ្ចឹងណាហើយអាហារផ្អាប់អាហារវឹកខ្ចប់ណាអាគ្រឿងកំប៉ុងអានឹងសួតតែកង់ជាមួយក្រពះហើយហ្នឹងសួតដល់បញ្ហាអញ្ចឹងកាត់បន្ថយសិនតមិនសិននិយាយដល់គេថាតមិនសិនអតតងទៅនឹងការទទួលទាននឹងក៏អត់ដល់ឆ្អែតដែរ បាទអត់ឲ្យឆ្អែតពេកទេណាហាមហាមទទួលទានឆ្អែតអស់សោះណាអត់ឲ្យតតមិក្រឲ្យអធិស្័យអូចាំនិយាយតាមក្រោយបាទបាទអញ្ចឹងនេះខ្ញុំនិយាយជ្រុលហើយអញ្ចឹងគាត់ណាគាត់ណាបញ្ជាក់ណាអាហារត្រូវតមណាបន្ថយបញ្ហាត្រូវព្យាបាលរួមជាមួយនឹងរួមជារួមធ្វើឲ្យកាពះធ្វើការបានត្រឹមត្រូវឡើងវិញតមហាដើម្បីបន្ថយបញ្ហាអនុវត្តគោលការណ៍សុខភាពដើម្បីបន្ថយបញ្ហាបាទហ្នឹងយើងទៅយល់ ផលិតផលត្រូវព្យាបាលចាំនិយាយតតាមក្រៅចោះពួកឥឡូវយើងនិយាយព្យាបាលផលិតផលត្រូវព្យាបាលនឹងគឺនេះ ஸ்ப ីរ៉ូឡេណាម៉ាកានេះអានឹងអានឹងម៉េអានឹងអានឹងកាពះនឹងត្រូវហ្មងបាទបាទអានឹងទី1ដែលត្រូវប្រើចាំបាច់មកអា ஸ்ப ីរ៉ូឡេណាម៉ាកានឹងអានឹងម៉េផលិតផលហើយខ្លាំងអាដឹងបាទអទឹក ক্লো រ៉ូហ្វីលចាំបាច់ត្រូវប្រើដាច់ខាតហើយពួកនោះអរនេះកាពះនឹងគឺត្រូវហ្មងបាទពីហ្នឹងបាទហើយយើងអាចប្រើប្រាស់ផលិតផលដូចជាពពួក fiber បាទពពុខនេះថែមទៀតអានឹងបើបើនេះយើងប្រើទៅដូចជាដូចជាពពុខទៅដោះគល់ដមូងអានឹងក៏ជួយឲ្យឆាប់ជាហើយអានេះប្រឆាំងអាលិកអញ្ចឹងនេះបួនមុខនេះហើយអា fiber នេះគេប្រើប្រាស់ដើម្បីលាងសម្អាតពូវៀនធំដើម្បីបន្ធូរបន្ថយបញ្ហាណាអា fiber នេះគឺដូចថាយើងទល់យើងប្របាក់បាត់ជើងឬក៏យើងប្រើម្ដងម្កាលដើម្បីធ្វើម៉េចបន្ធូរបញ្ហាប៉ុន្តែអាបួនមុខនេះចាំបាច់ជាងគេបួនមុខក៏ចាំបាច់ជាងគេណា ហ <coughs> <homepage. g cease> ើយចាំបាច់បំផុតអាពីរក្រោមនឹងខ្លាំងជាងគេបងបាទអានឹងចាំបាច់ណាបើមានលក្ខណៈប្រើប្រើហ្នឹងផលិតផលហ្នឹងណាអានឹងមួយឲ្យដាក់ fiber ខ្លះទៅបាទអញ្ចឹងនេះខ្ញុំគាត់បញ្យល់ជូនបងបងបងប្អូនឲ្យជ្រាបអានេះផលិតផលប្រើដើម្បីអីប្រើឲ្យជាជំងឺកាពះបាទព្រោះអាជំងឺអាស៊ីតឡើងហ្នឹងគឺថាអឺតាខាណាកាពះវាដើរត្រឹមត្រូវអនុវត្តគោលការណ៍អានោះវាជាឯងហើយអាស៊ីតឡើងនោះវាជាឯងហើយវាអត់ប្របាទទេនៅក្នុងការព្យាបាលនោះឲ្យតែអនុវត្តដូចខ្ញុំនិយាយអញ្ចឹង ណាហប៉ុណ្ណະឆ្នាំពេទ្យសុរទចៅហិអត់ទេអានឹងត្រូវប្រើសិនបើមិនប្រើយូរឯប្រើមួយទឹកអីបានហើយមិនដល់បងនៅយ៉ាងយូរ5ថ្ងៃឬមួយទឹកចោះណាហើយណែអនុវត្តប្រើប្រាស់ផលិតផលហ្នឹងឲ្យបានជាប់លាប់ណាជាហើយក្នុងរយៈពេលមួយខែទៅ2ទៅ3ហើយយ៉ាងយូរណាមួយខែហ្នឹងដឹងហើយអានឹងចង់បញ្យលជូនអញ្ចឹងណាបាទអញ្ចឹងដឹងហ្នឹងចង់បញ្យលជូនបងបងប្អូនរបស់បានជ្រាបប៉ុន្តែនេះអាការអនុវត្តនេះ អានឹងគឺគឺដាច់ខាតទៅអនុវត្តណាផ្សំគ្នាបើมันយល់ទេជួនកាលយើងជាចិត្តជាបាលប៉ុន្តែការទទួលទានរបស់មនុស្សយើងវាជាតែបាតនាបាតណីมันយល់អណាដែលជាអាហារដែលកង់ជាមួយបញ្ហាກະเปះមិនយល់អាបញ្ហាណាដែលធ្វើទៅវាប៉ះពាល់ដល់ກະเปះយើងអត់យល់អាហ្នឹងជាតែជាបាលជាបាលមិនជាបើយើងចង់និយាយថាប៉ុនក៏ធ្វើឈឺក៏កាប់ឧទាហរណ៍អ៊ីចឹងណា មានន័យថាអាបំផ្លាញក៏បំផ្លាញអាធ្វើបොនក៏ធ្វើបොនណាមិនកើតែនឹងទីហោណាធ្វើបាបក៏ធ្វើបាបអាអាធ្វើបොនក៏ធ្វើបොនអានឹងវាវានៅបន្តប្រសងគ្នាហ្នឹងដោយយើងថាចេះដោយយើងចង់បាច់បាច់ទឹកឬធ្វើឲ្យបង្មួយរីងឬក៏តំពាំងធ្លុកមួយរីងបង្មួយស្រះមួយរីង អញ្ចឹងយើងចេះតបាយទៅប៉ិនថាអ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 ារុនក្តាមរុនស្អីដែលប្រហូទឹកមកចេះហូរចូលមកហើយវាមិនរីងអត់រីងទេណាមាននេះតើយើងទុបស្កាត់ទាំងអស់បាត់ចិត្តទៅរុនទាំងអស់អានឹងបានវាទឹកនឹងរីងណាក្នុងនេះនឹងក៏ចង់ពន្យល់ជូនយ៉ាងដែរថាយើងជាព្យាបាលកាពេះដល់ប៉ិនអាអំពើខ្លួនដែលធ្វើឲ្យខូចកាពេះនោះវាអត់ដឹងផងអានឹងជាបាលមិនជាព្យាបាលដល់ស្លាប់ខ្លួនមិនជាផងបាទអញ្ចឹងគឺចង់ពន្យល់ថាអាហារដែលត្រូវតម តោះមហាអាប់មីនំបចុកនំប៉ាំងណាខ្ទិះដូងណាអាហារមេដាក់នំដាក់មេខ្ទិះដូងអាហារកែច្នៃគ្រឿងកំប៉ុងស្រា bia ស្រាស្រា bia ណាហើយជាពិសេសសាច់ណាអានឹងគឺកាត់បន្លៃណាអានឹងមីក៏អត់បានគ្រឿងកំប៉ុងនឹងក៏អត់បានណាហើយអាហារប្រភេទសាច់ប្រភេទឆ្ងាញ់អីនឹងក៏មិនអោយទទួលទានច្រើនពេកបានបើកុំច្រើនពេកណាហើយណារបស់មេ នំឡើងណារបស់ដាក់មេដាក់អីហ្នឹងនិយាយខ្ទិះដូងខ្ទិះអីណានំប្រចុកនំប៉ាំងអាហារផ្អាប់អីហ្នឹងគឺថាបើយកល្អតមមិនសិនហ่ะហើយបើគ្រឿងកំប៉ុងវិញដាច់ខាតហ่ะគ្រឿងកំប៉ុងណាអានឹងខ្ញុំមិនបាននិយាយឈ្មោះគ្រឿងកំប៉ុងហីប៉ណ្ណាយើងនិយាយគ្រឿងកំប៉ុងមកពួករបស់ហ្នឹងកែកឆ្នៃវាមិនសូវល្អជាមួយគៀបដែរកាត់បតហើយអានឹងសិននិយាយដល់គេថាតមមិនសិនទេមិនហ่ะបាទមីអីអត់បានទេណាមីអីអត់បានទេកាត់បតហើយសិននឹងចង់ចង់ពយលអញ្ចឹងអានឹងតមដើម្បីអី តอมនឹងមិនមែនពាក់ព័ន្ធនឹងការប្រើថ្នាំពេទ្យឬក៏មិនមែនពាក់ព័ន្ធទៅនឹងការអឺប្រើផលិតផលទេអានេះគឺត្រូវតอมចឹងព្រោះតកតងជំងឺយើងតើទោះបីមិនប្រើក៏ត្រូវតอมហើយបើមិនតอมទេអាហ្នឹងកាន់តែឈឺធ្ងន់ឃើញទេអ្នកខ្លះនៅរិយលថាអាហ្នឹងមកវាអត់យល់ទេមកថាខ្ញុំផឹកថ្នាំនឹងតอมអីមែនទេមែនដោយសារផឹកថ្នាំនឹងតอมហ្នឹងតอมមុននឹងផឹកថ្នាំនឹងទៅទៀតហើយមិនប្រើថ្នាំនឹងក៏ត្រូវតอมដែរ បាទអញ្ចឹងបាទតែជំងឺសរុបរួមទៅមកពីយើងវាអត់ជុលតម្លដែលហ្នឹងបើសិនតែមានចំណេះដឹងមិនកើតព្រោះជំងឺហ្នឹងមានណាមមកដាក់ខ្លួនមានណាមបើធ្វើម៉េចឲ្យយើងកើតជំងឺអត់ទេគឺខ្លួនយើងទេជាអ្នកបកកើតជំងឺដោយខ្លួនឯងយាយឲ្យគ្លីមិនបត្តិហ្នឹងគឺអញ្ចឹងដោយការមិនចេះដឹងដោយការមិនយល់ដូច្នេះជំងឺតลอดយើងមានចំណេះអាហ្នឹងមិនបានណាសរុបរួមតែតមិនសិនណាបាទគោលការណ៍ដែលត្រូវអនុវត្តហាមទទួលទានច្រើនហួសកម្រិត normal កាកាភះរីកធ្វើការមិនត្រឹមត្រូវណែអត់ឲ្យទទួលទានច្រើនហូសហីណាឃ្លៀនយ៉ាងណាក៏ដោយគឺមកលមກະភះនឹងធ្វើការបានហើយសួរថាជោគមិនឆ្អែតបើទទួលទានតិចហិងមិនឆ្អែតថាអារឿងឆ្អែតទៅសុខចិត្តយើងទទួលទានច្រើនដងវិញវាល្អជាងទទួលទានម្ដងឲ្យតឹងពោះវិញខូចកាភះអាហ្នឹងហើយម្យ៉ាងអាឆ្អែតហ្នឹងវាមិនសូវជាល្អប្រហែលណាឆ្អែតពេកហ្នឹងវាខូចកាភះដែរហ្នឹង អញ្ចឹងដើម្បីឲ្យវាមានសារធាតុចិញ្ចឹមគ្រប់ហើយឆ្អែតកដោយមិនឆ្អែតកដោយអានឹងមិនខ្វល់ទេធ្វើម៉េចឲ្យនក់ផ្ដាល់សារធាតុប៉ុណ្ណេះដូចនេះអឺនេះនេះដូចឲ្យ ஸ்பير ូលីណាម៉ាកាឯអានឹងត្រូវទទួលទានបន្ថែមដើម្បីហ្មងដើម្បីឲ្យណែណែបំពេញនៅសារធាតុប៉ុណ្ណេះគ្រប់គ្រាន់ណែឆ្អែតជាមួយសារធាតុប៉ុណ្ណេះគ្រប់គ្រាន់អានឹងវាបផ្សាយជាជាងឆ្អែតតឹងពោះអាតឹងពោះហ្នឹងគឺគ្រោះថ្នាក់ទៅវិញទេ បាទទៅទួលទៀនហើយហាមដេកអង្គុយសម្រាកយ៉ាងតិចឲបាន45នាទីបាទអត់ឲ្យដេកទេទួលទៀនហើយណាណាស់ខ្លាទួលទៀនដេកដេកព្រលមិនបានអត់បានទេអង្គុយសម្រាករីឡាក់បាទអង្គុយផ្អែកចឹងមើលទូទោះមើលអីលេងចឹងទៅបាទអត់ឲ្យឲ្យមកអត់ធ្វើការទេណាអត់ឲ្យអត់ឲ្យបាយហើយទៅធ្វើការព្រលមិនអត់បានទេណាអានោះអត់បានខូចកាបែបបាទចឹងអនុវត្តណាទួលទៀនហើយហាមដេក ណ៎គឺអង្គុយឲ្យឲ្យឲ្យសម្រាក់អង្គុយសម្រាក់វាបានតែ45នាទីបាទដេកគូផ្អៀងទៅខាងឆ្វេងប្រសើរជាងដើម្បីកុំឲ្យអាស៊ីតហៀរឡើងលើណ៎ដេកផ្អៀងគូទៅឆ្វេងបាទពីព្រោះអាក្រពះនេះវារៀងបាទវាដេកផ្អៀងមកអ៊ីចេះណ៎រៀងខាងឆ្វេងអ៊ីចេះអញ្ចឹងក្រពះយើងរៀងនៅផ្នែកខាងឆ្វេងបន្តិចបើយើងមកខាងស្តាំអាហ្នឹងវាអាចប្រឈមប៉ណ្ណោះมันចោតទេអាហ្នឹងបើយើងសរុប សូសរុបរួមទៅថាដេកទៅខាងណាក៏បានដែរប៉ុន្តែហាមតែទទួលទានឱ្យដេកអានោះបានទេបាទហាមទទួលទានឱ្យដេកអានោះអត់បានទេដាច់ខាតណាញ៉ាំអាហារនៅត្រឹមម៉ោង6ល្ងាចបើអាចបាទបើនិយាយថាអាញ៉ាំអាហារឲ្យយើងយឺតបានទេអាចឲ្យឡេតបានទេលេងខ្លះម៉ោង8 9អីអាញ៉ាំអាហារអានោះមិនបើនិយាយគោលការណ៍សុខភាពខុសអាចត្រូវទេណាការទទួលទានអាហារម៉ោងហ្នឹងទាល់តែយើងដេកដល់ម៉ោង ម៉ោង11 12អីទៅបាទហើយយើងញ៉ាំមកหาម៉ោង8 9ម៉ោង11 12ចាំចាំពេកណាហើយលេងស្យាបឲ្យយើងញ៉ាំមកហើយទៅដេកព្រាមមិនហិចបានអត់បានទេដូចខ្ញុំនិយាយថាក្នុងកាបែតដែលកិនហ្នឹងក្នុងរយៈពេល3ទៅ4ម៉ោងក្នុងកាបែតដែលកិនហ្នឹងបាទអត់តន់អស់ពីកាបែតផងហ្នឹងហើយយើងទៅដេកអាស៊ីតមិនមិនហៀគេណាអញ្ចឹងគឺយកល្អម៉ោង6អាហ្នឹងមកនិយាយគោលការណ៍សុខភាពផ្ុតប្រកបម៉ោង6ចាំឲ្យហើយដល់ម៉ោង7យ៉ាងយូរឲ្យហើយអាហាពេលល្ងាច បាទហើយកុំតុលាទៀនយុគហាមតុលាទៀនយុគណាអត់បានទេព្រោះអស៊ីតវាធ្វើកាត់កੰដតែចឹងវាមកណានៅពេលដែលយើងមានបញ្ហាកាពះមិនល្អប៉ុណ្ណាអញ្ចឹងអានេះជាកូដកាដែលត្រូវអនុវត្តបាទទី1ទៅហាមតុលាទៀនច្រើនហួសកម្រិតនាំឲ្យកាពះខូចណាទី2តុលាទៀនហាមដេកណាអង្គុយលេងឲ្យសម្រាកឲ្យបានយ៉ាងតិចក៏45នាទីទៅ1ម៉ោងអីទៅបាទហើយដេកនឹងយាងមកខាងឆ្វេងបើយកល្អណាដើម្បីកុំឲ្យវាហៀ តែវាមិនចោតខាងហ្នឹងចំណុចដឹងចំណុចមួយទៀតគឺណែអាហារនេះកុំឲ្យយប់ធំដល់ម៉ោង6ម៉ោង7អូខេហើយឃើញណាកុំឲ្យលូតដល់ម៉ោង8 9ដល់10យប់ហើយតុលាទៀនអាហារពេលល្ងាចអាហ្នឹងមិនល្អអត់ល្អទេតុលាទៀននេះដេកបាត់ហើយណាទៅមិនខូចກະពីណាឃើញណាបាទអញ្ចឹងអនុវត្តទៅបាទអនុវត្តគោលការណ៍ហ្នឹងឲ្យទៅជាប់លាប់ទៅជាបាត់ហើយណាបញ្ហាហ្នឹងអញ្ចឹងឲ្យសតត្រូវប្រើណា ចាំມືးអាស៊ីតឡើងກະเปះនេះអាស៊ីតត្រូវប្រើបាទពំពោះអេសូមេប្រា zol ហ្នឹងអាចប្រើទៅឬក៏អូមេប្រា zol ក៏បានបាទប្រើ4 5ថ្ងៃអ៊ីចឹងទៅមកតិចអីបានហើយណែហើយបើសិនដល់ថ្នាក់លាផ្សាទៀតអាហ្នឹងគឺត្រូវបន្ថែមថ្នាំទៀតណែអាហ្នឹងមិនអីទេចាំតាមក្រោយណែហើយផលិតផលដែលត្រូវប្រើនេះដែលធ្វើឲ្យជាផលិតផលអស់ហ្នឹងអាហ្នឹងបញ្ជាជាជាກະเปះហ្នឹងហ្មងណែ ជាជំងឺក្រពះហ្នឹងមកព្រោះអាចជំងឺអាស៊ីតឡើងរបស់ក្រពះហ្នឹងវាមកពីជំងឺក្រពះហ្នឹងតែកាលណាយើងទទួលទានលមមអញ្ចឹងទៅហើយក្រពះហ្នឹងវាធ្វើការបានល្អប្រើប្រាស់ផលិតផលអស់ហ្នឹងឲ្យឲ្យក្រពះធ្វើការបានល្អអាក្រពះហ្នឹងក៏វារួមតូចជាងមុនអញ្ចឹងអាកលែងបិទជិតហ្នឹងក៏ចាប់ដើមរួមតូចជាងមុនដែរឃើញទេបាទអញ្ចឹងវិជា c ឲ្យបើមិនអញ្ចឹងទេអត់បានទេណាហើយគោលការណ៍សុខភាពហ្នឹងដូចបានលើកឡើងអញ្ចឹងអនុវត្តហាមទទួលទានឲ្យដេក ណ៎ហាមទទួលទានឆ្អែតជ្រុលពេកណាស់ហើយអាហារមួយចំនួនដែលជាកតាអាហារតមហ្នឹងក៏យើងត្រូវតមតាមហ្នឹងបាទអញ្ចឹងបងៗប្អូនៗទាំងអស់ដែលមានបញ្ហាជំងឺអាស៊ីតឡើងក្នុងกระเป๋าរវិញជូចត់មាត់អលាកចុកកៅក្រហាយត្រូងអីបើសិនកៅក្រហាយទៅថើឆ្នាំប្រថេបណាបាទអាហ្នឹងប្រើបង្អอนបើយើងអត់ប្រហាត់បានទេត្រូវប្រើមានតែខ្លះអញ្ចឹងនិយាយលឿងរឿងនឹងតិចទេ ក៏ថាខ្ញុំប្រើឆ្នាំពេទមិនជាឲ្យបាទខ្ញុំងាកមករកអាហារបំព៉ដល់ហ្នឹងណ៎ឥឡូវខ្ញុំឲ្យឲ្យឲ្យខ្ញុំត្រឡប់ប្រើអាឆ្នាំពេទវិញអាចែអាជំងឺវាត្រូវបត់បែនតាមកលតិស័កយើងអត់យល់យើងជិះនិយាយអញ្ចឹងបានតែជំងឺត្រូវបត់បែនតាមកលតិស័កយើងអត់បដិសេធជាមួយនឹងឆ្នាំពេទហើយក៏អត់បដិសេធជាមួយនឹងវិធីសាស្ត្រផ្សេងដែរវាអាស្រ័យទៅលើស្ថានភាពនៃបញ្ហាសុខភាព អញ្ចឹងបានពេលខ្លះខ្ញុំក៏ត្រូវឲ្យថ្នាក់អសុទ្ធដែរតែត្រូវប្រើដូចជាកំពុងជកផ្សាអីមិនតែហាមប៉ុនណាទៅឲ្យប័ណ្ណឈ្មោះចាប់មែនទេអាហាមប៉ុនជាបាលឲ្យវិជាក៏ប៉ុន្តែតម្រាំតវិជាហ្នឹងអាឈ្មោះហ្នឹងវានៅហើយនៅលូត្រាតែអាជាហ្នឹងវាកើតឡើងសិនបានឈ្មោះហ្នឹងវាបាត់ហើយតម្រាំវិជាវាយូរអាជំងឺចឹងចឹងមិនព្រ្លាមែនណាអញ្ចឹងដូចនេះត្រូវអមជាមួយអសុទ្ធដាច់ខាតណា បាទអញ្ចឹងអានេះគឺចង់បច្ចាក់ជូនអញ្ចឹងព្រោះមានអ្នកខ្លះគាត់ថាខ្ញុំចង់មកប្រើហាមបងដល់ខ្ញុំមិនចង់ប្រើអសុទ្ធណាយើងទៅប្រើអសុទ្ធហ្នឹងມັນចោលទេវាទៅតាមស្ថានភាពនៃបញ្ហាតាត្រូវអមទៅជាមួយណាបាទអញ្ចឹងអរគុណច្រើនចំពោះការទូសនាឲ្យគំភ្លេចដែលបសិនបងបងប្អូនមានបញ្ហាសុខភាពតាក់តងទៅជំងឺអាស៊ីតកាពះឡើងហៀមកពងកឬក៏ជំងឺកាពះផ្សេងផ្សេងណាក៏ដោយ បាទដោះស្រ័យតាណាមិនតាន់ចេញសុំជឿមកពីគ្រូយបលជាមួយក្រុម HBC បាទជឿជាក់ថាអាចដោះស្រាយជូនបានបាទឲ្យជាពីជំងឺនឹងបានបាទអញ្ចឹងឲ្យគំភ្លេចបានទស្សនាខ្សែវីដេអូនឹងហើយជួយចែកចែកតតគ្នាសូមអរគុណសូមជម្រាបលាបាទ